បាទសួស្តីបាទបងប្អូនអរគ្នាបាទជាពិសេសបងប្អូនសិស្សានុសិស្សជាទីរាប់អានបាទជួបគ្នាសារជាថ្មីទៀតហើយបាទជាមួយខ្ញុំបាទ Sitha ដដែលបាទនៅក្នុង Unit 28 បាទ Lesson 1 បាទអញ្ចឹងមកកាត់ពេលយើងចូលទៅក្នុងវីដេអូមេរៀនតែម្ដងទៅបាទនេះគឺ Unit 28 បាទ Congratulations Paulo បាទនេះគឺលោក Paulo ហើយនឹងជួនណាបងប្អូនគាត់ណាបាទគាត់ទៅជែកគ្នាពីរឿងកម្រងកាលលេគាត់ទៅជែកគ្នាពីភាគមុនហ្នឹងបាទជជែកគ្នាពីការប្រកួតប្រជែងរឿងគំនូរឿងអីបាទគាត់កាន់ខាងហ្នឹងបាទគាត់ទទួលភារៈខាងហ្នឹងណាបាទអញ្ចឹងយើងមកមើលពាក្យពិបាកនៅក្នុងមេរៀនយើងសិនបាទ idea បាទ remember នេះបងប្អូនចេះហើយណាប្រែថាចងចាំបានណា idea ប្រែថាគំនិតបាទ art យើងចេះហើយណាបាទគំនូហ្នឹងបាទខាងផ្នែកគំនូបាទ competition បាទ competition យើងប្រែថាការប្រកួតប្រជែងបាទការប្រកួតប្រជែងបាទនេះគឺ project នេះយើងប្រែថាគម្រោងបាទគម្រោងការឬក៏ផែនការអីណាបាទគម្រោង project immediately នេះយើងប្រែថាក្នុងពេលឆាប់ឬក៏ភ្លាមណា immediately ណាបាទប្រែថាភ្លាមឬក៏ឆាប់ណា guest នេះគឺយើងចេះហើយប៉ុន្តែពាក្យនេះគឺ in charge នេះប្រែថាទទួលភារៈឬក៏ទទួលមុខងារខាងដូចថាបាទហ្នឹងទទួលភារៈខាងឬក៏កាន់កាប់ណាបាទកាន់កាប់ខាងផ្នែកអីដូចគេនិយាយពីការងារចាំដល់ពេលយើងប្រែយើងនឹងដឹងណាបាទពាក្យ give up នេះយើងប្រែថាមានន័យថាចោះចាញ់ឬក៏មួយទៀតអាចនិយាយថាឈប់និយាយណាឈប់រវល់អីចឹងណាបាទឬក៏បោះបង់បាទ give up congratulations ដែរបាទនេះ promotion បាទ promotion នេះយើងអាចប្រែបានថាក្នុងនៅក្នុងការសន្ទនាយើងប្រែថាការឡើងតំណែងណាបាទ promotion បាទការឡើងតំណែងlecture បាទ lecture នេះយើងប្រែថាការបង្រៀនការស្ដីប្រដៅណាបាទ lecture បាទមើលពាក្យណាទៀតបាទwonderful បាទ wonderful នេះយើងប្រែថាអស្ចារ្យណាបាទ it's wonderful បាទអស្ចារ្យ competition ដែរ rule បាទ rule គឺយើងចេះហើយវិន័យហ្នឹងបាទ enter ប្រែថាចូលរួមណាបាទអត់មានពាក្យពិបាកទេ start នេះគឺចាប់បានបាទអញ្ចឹងយើងអានតែម្ដងទៅបាទយើងអត់មានពាក្យពិបាកច្រើនទេបាទ congratulations Paulo បាទអញ្ចឹងយើងមើលមាន Paulo ហើយជួនណាបងប្អូនគាត់ណា Do you remember my idea for an art competition at the fair? Yes. How did you like it? Very much. In fact, we're starting the project immediately. And guess who's in charge? I don't know, I give up. You give up too easily. Your brother, who else? Congratulations, Paulo. Now maybe you can take a few days off. You work harder than anyone else in that office. Joanna, you don't take time off when you want a promotion. You ever eat more quickly than you used to. Hey, I didn't ask for a lecture. I'm sorry. Paulo. I'm sorry, Paulo. I think it's wonderful. Now tell me about the competition. What are the rules? ទៅនេះដាក់មាន S បងប្អូនប៉ុន្តែប៉ុណ្ណេះខុសភ្លេចចេះទេហើយបាទតែនេះត្រូវមាន S បាទ What are the rules បាទទៅនេះបាទ Can Michael enter Michael Crawford Sure he paints better than anyone I know When does the competition start បាទអញ្ចឹងបងប្អូនអានតន់នេះបាទបាទអញ្ចឹងមកខាត់ពេលបាទយើងប្រែតែម្ដងទៅបាទជឿជាក់ថាបងប្អូនអានតន់ហើយព្រោះពាក្យក៏មិនជាពិបាកច្រើនដែរណាបាទអញ្ចឹងយើងចាប់ផ្ដើមប្រែបាទ Congratulations Paulo ថាសូមជួយអបអរណា Paulo បាទយើង Paulo ក៏និយាយថា Do you remember my idea for an art competition at the fair តើអូននៅចាំបានគំនិតរបស់បងដែលនិយាយពីការប្រកួតប្រជែងហើយគំនូរនៅការផ្សាយពាណិជ្ជកម្មការតាំងពីព្រឹកហ្នឹងទេ
yes how did you like it ថានឹងឲ្យចាំបានតើគំនិតហ្នឹងគេចូលចិត្តទេគេពេញចិត្តទេ very much in fact we starting the project immediately ថាគេចូលចិត្តខ្លាំងណាស់បាទតាមពិតទៅពួកយើងនឹងចាប់ផ្ដើមគម្រោងនឹងក្នុងពេលឆាប់ and guess who's in charge ហើយអូនទាយមើលថាអ្នកណាដែលទទួលភារៈខាងការងារហ្នឹង I don't know I give up ថាអូនមិនដឹងទេអូនឈប់និយាយហើយ you give up too easily មិនក៏អូនឆាប់បោះបង់ម្ល៉េះមិនក៏អូនឆាប់ឈប់និយាយម្ល៉េះ your brother who else គឺបងប្រុសរបស់អូនណាហើយអ្នកណាទៀត congratulations ប៉ាឡូអូនសូមអបអរណាប៉ាឡូ now maybe you can take a few days off ឥឡូវប្រហែលជាបងអាចឈប់សម្រាកពីមួយថ្ងៃបាន you work harder than anyone else in that office ថាបងធ្វើការបងប្រឹងធ្វើការជាងគេទាំងអស់នៅក្នុងការិយាល័យនោះ Jonah you don't take time off when you want a promotion តែ Jonah អូនមិនអាចឈប់សម្រាកបានទេពេលដែលអូនចង់បានការឡើងតំណែង you aren't eat more quickly than you used to ថាបងញ៉ាំក៏លឿនជាងមុនដែរណាការទោះបីជាការហូបចុកបើយើងនិយាយចឹងណាបាទទោះបីជាការហូបចុកឬអីក៏បងលឿនជាងមុនដែរបញ្ញាប់បញ្ញាល់ជាងមុនដែរយើងនិយាយចឹងណាបាទ Hey I didn't ask for a lecture តែបងមិនបានសុំការបដៅទេណាឬក៏កុំមកបដៅបងណាពាក្យនៃហ្នឹងគឺយើងអាចសារេស្រង់កន្លែងនេះទៅបងប្អូនណាបាទយើងអាចថាកុំមកបដៅបងណាបាទ I'm sorry ប៉ាឡូថាប៉ាឡូខ្ញុំសុំទោស I think it's wonderful ខ្ញុំគិតថាវាពិតជាអស្ចារ្យណាស់ Now tell me about the competition តែឥឡូវប្រាប់អូនពីការប្រកួតប្រជែងនឹងមើល What are the rules តើវិន័យគេក្បួនច្បាប់គេយ៉ាងម៉េចខ្លះ Can Michael enter តើ Michael អាចចូលរួមប្រកួតបានទេ Michael Crawford Michael Crawford ហ្នឹងហ៎ Sure he paints better than anyone I know ប្រកាសហើយពួកខ្ញុំគាត់គូល្អជាងអ្នកណាទាំងអស់ដែលខ្ញុំស្គាល់នៅមានន័យថាគាត់គូល្អជាងគេមនុស្សដែលខ្ញុំស្គាល់ណាបាទមានន័យថាគាត់គូល្អជាងអ្នកណាទាំងអស់ដែលខ្ញុំស្គាល់ When does the competition start ការប្រកួតប្រជែងនេះចាប់ផ្ដើមនៅពេលណាបានចឹងបងប្អូនប្រែតើនេះបាទកន្លែងណាបងប្អូនអាចប្រែតាមខ្ញុំស្ដាប់ទៅដូចជាមិនសូវជាទំនងឬក៏យ៉ាងណាបងប្អូនអាចកែសម្រួលខ្លួនឯងបាទយកសេចក្តីផ្សេងទៅតាមនឹងទៀតណាបងប្អូនបាទវីដេអូយើងគឺមានតែប៉ុណ្្នឹងឯងណាបាទបើសិនតែមានសំណួរបាទឬក៏ចម្ងល់ទាក់ទងនឹងការសន្ទនាហ្នឹងបាទបងប្អូនខមមិនខាងក្រោមវីដេអូហ្នឹងមកណាបាទអរគុណបាទសម្រាប់ការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់បាទសម្រាប់ពេលនេះខ្ញុំបាទស៊ីថាសូមអរគុណបាទសូមជម្រាបលា